សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈនេះផងដែរសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1តកតងទៅនឹងនាយក្រិនក្រោយពេលលែងប្រពន្ធទី2មិនហ៊ានជួបមុខប្រពន្ធទី1ពោះម៉ាយកូន4នាយក្រិនដែលកំពុងតែឈឺបេះដូងស្ទើរតែប្រេះទ្រូងនោះបានអះអាងថាក្រោយពេលលែងប្រពន្ធទី2អូនយ៉ាយ៉ាមកនៅពេលនេះនាយមិនហ៊ានជួបមុខប្រពន្ធទី1គឺនាងហិនចន្ទធឿនហៅអូនសវណ្ណរាដែលជាជាងអ៊ុតសក់នៅក្រុងកំពង់សោមទេព្រោះខ្លាចស្វាមីថ្មីរបស់នាងប្រច័ណ្ឌហេតុនេះហើយបានជាលោកសម្រេចចិត្តថាឈប់រវីរវល់រឿងយកប្រពន្ធថ្មីទៀតហើយគឺសុខចិត្តរស់នៅម្នាក់ឯងអស់មួយជីវិតតារាកំប្លែងមាតល្អិតដែលជាថកែហាងផឹកស៊ីមួយនៅផ្លូវ2004រូបនេះបានថ្លែងថាប្រពន្ធមុនរបស់ខ្ញុំដែលបានលែងលះនោះខ្ញុំមិនដែលបានតាក់ទងទៀតនោះទេព្រោះខ្លាចប្តីថ្មីរបស់គាត់ប្រច័ណ្ឌកូនប្រុសរបស់ខ្ញុំសុជនច័ន្ទវិរៈអាយុ12ឆ្នាំហើយខ្ញុំធ្លាប់ជួបតែតាមទូរស័ព្ទម្ដងម្កាលនិងធ្លាប់ឲ្យលុយកាក់ខ្លះៗដល់កូនដែរតែឥឡូវមិនដែលតាក់ទងទេចំពោះរឿងយកប្រពន្ធថ្មីខ្ញុំលែងចង់បានទៀតហើយព្រោះអីខ្ញុំចាស់ហើយឆ្នាំនេះអាយុ40ឆ្នាំអញ្ចឹងតើឲ្យទៅយកប្រពន្ធអីទៀតនាយក្រិនចែកផ្លូវជាមួយនឹងអូនយ៉ាយ៉ាដោយបន្សល់ទុកនៅកូនចំនួន3នាក់នៅលើបន្ទុកជាអ្នករ៉ាប់រងនោះនៅពេលនេះនាយក្រិនបានអះអាងថាការដែលនាយឃើញប្រពន្ធផិតក្បត់នៅចំពោះមុខនឹងភ្នែកស្រស់ស្រស់ហើយតាក់ទងប្រុសរហូតទៅដល់2នាក់ក្រោយខ្នងនាយនេះដែលធ្វើឲ្យនាយឆ្អែតចិត្តលែងចង់មានការផ្សះផ្សាស្នេហ៍ឡើងវិញហើយក៏គ្មានគម្រោងយកកូនទី3ដែរក៏ប៉ុន្តែរឿងដែលនាយកាន់តែពិបាកចិត្តថែមទៀតនោះអាជីពកំប្លែងកំពុងតែធ្លាក់ចុះហើយហាងដែលជួលគេមួយខែ1000ដុល្លារនោះក៏មិនសូវជាមានភ្ញៀវទៀតអញ្ចឹងហើយបានជានាយរកគិតអីមិនចិននោះទេហើយមានអារម្មណ៍ឯណាទៅរកប្រពន្ធថ្មីទៅនាយក្រិនលែងលះជាមួយនឹងប្រពន្ធទី2នេះប៉ាធัวរបស់នាយក្រិនគឺនាយកុយបានសម្ដែងការអាណិតអាសូរដល់តារាកំប្លែងមានល្អិតរូបនេះជាខ្លាំងព្រោះបំណងរបស់លោកចង់ឲ្យកូនធัวរស់នៅជាមួយនឹងប្រពន្ធរហូតដល់ចាស់កោងខ្នងដោយតាឡូតូក៏ប៉ុន្តែនៅពេលនេះក្តីស្រមៃនោះបានបរាជ័យទៅហើយយ៉ាងណានាយកុយថាលោកគ្មានបំណងអន្តរាគមផ្សះផ្សាស្នេហ៍នាយក្រិននិងប្រពន្ធឲ្យត្រូវរើគ្នាទេព្រោះជារឿងផ្ទៃក្នុងរបស់គេតែលោកសម្ដែងការហួចចិត្តចំពោះបរោះដែលឆក់យកប្រពន្ធនាយក្រិននោះដោយលោកបាននិយាយថាតើប្រុសនោះមិនដឹងថាស្រីនោះជាប្រពន្ធរបស់នាយក្រិនទេអីបានជាទៅយកពីគ្នាទៅកើតសូមបញ្ជាក់ថានាយក្រិនមានប្រពន្ធចំនួន2លើកមកហើយដែលប្រពន្ធទី1បានលែងលះគ្នានិងប្រពន្ធទី2នេះក៏បានលែងលះគ្នាផងដែរដោយសារតែនាយក្រិនទ្រាំមិនបានព្រោះប្រពន្ធផិតក្បត់ដោយមានប្រុសរហូតទៅដល់2នាក់ខណៈពេលដែលខ្លួនកំពុងតែខ្លាចទៅជាស្វាមីនិងភរិយាបាទរឿងមួយទៀតដែលនាយក្រិនកំពុងតែស្ដាយខ្លាំងនិងសំណោះខ្លាំងគឺចំពោះកូន2នាក់របស់ខ្លួនគឺបញ្ជូនទៅកាន់ស្រុកកំណើតឲ្យអ្នកម្ដាយមើលថែខណៈពេលដែលខ្លួនកំពុងតែមើលថែហាងដែលកំពុងតែបាត់បង់ភ្ញៀវដោយសារតែខ្លួនមិនសូវនៅក្នុងហាងដែលមានជំងឺរយៈពេល3ខែមកហើយបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្ត
បាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី2គឺតកតងទៅនឹងស្អាតស្ទើរតែគ្រប់ពេលតាមពិតអក្សរគុណកញ្ញាមានអផាត់មុខធ្វើសក់ផ្ទាល់ខ្លួនតែងឲ្យដល់កន្លែងធ្វើការមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ចំពោះការតុបតែងខ្លួននិងស្រស់ស្អាតគ្រប់វគ្គនៅក្នុងកម្មវិធី X Factor របស់អ្នកនាងអក្សរគុណកញ្ញាដែលទទួលបាននូវការកោតសរសើរគ្រប់គ្នាពី Fan ព្រោះនាងតែងខ្លួនស្អាតស្ទើរតែគ្រប់វគ្គមិនដែលដដែលដដែលនោះទេតាមពិតទៅនៅពីក្រោយភាពស្រស់ស្អាតរបស់កម្ពូលតារាចម្រៀងរូបនេះគឺជាស្នាដៃផាត់មុខនិងធ្វើសក់ដែលអ្នកតែងខ្លួនឲ្យរូបនាងស្ទើរតែគ្រប់វគ្គតែងតែស្អាតខ្លាំងគួរឲ្យសរសើរជាមួយនឹងគ្នានេះដែរអ្នកតុបតែងខ្លួនជូននាងក៏បានធ្វើការបង្ហាញមុខនិងបញ្ចេញអារម្មណ៍ពិតរបស់ខ្លួនក្រោយបានធ្វើការតុបតែងខ្លួនជូនកម្ពូលតារាចម្រៀងរូបនេះដោយនៅក្នុងនោះលោកក៏បានធ្វើការរៀបរាប់ថាពីមុនឲ្យតែបានថតជាមួយនឹងបងស្រីអោកសកុនកញ្ញាមួយប៉ុះក៏អស់ចិត្តដែរនិយាយមែនណាតែការខិតខំប្រឹងប្រែងស្មោះត្រង់នឹងការងារធ្វើឲ្យខ្ញុំបានធ្វើការផាត់មុខជូនបងពិតជារំភើបនឹងអរគុណបងស្រីខ្លាំងណាស់ដែលបានផ្ដល់តម្លៃឲ្យប្អូននឹងក្រុមការងារបេសកកម្មផាត់មុខនឹងធ្វើសក់ជូនបងស្រីបញ្ចប់ដោយជោគជ័យនិងអរគុណដល់แฟนๆបងៗមិត្តភ័ក្តិដែលតែងតែសរសើរលើកទឹកចិត្តមកលើក្រុមការងាររបស់ខ្ញុំបាទជាមួយនឹងគ្នានេះផងដែរបណ្ដាแฟนជាច្រើនពិតជាពេញចិត្តចំពោះស្នាដៃរបស់ពួកគេដែលមានការតុបតែងខ្លួននិងផាត់មុខនិងធ្វើសក់តែងតែស្អាតប្លែកស្ទើរតែគ្រប់ពេលតែម្ដងសូមបញ្ជាក់ថាអក្សរគុណកញ្ញាប្លែកខ្លាំងនៅក្នុងកម្មវិធី X Factor Cambodia ខណៈពេលដែលខ្លួនពពោះក៏ប៉ុន្តែសម្រស់មិនធំធ ôi នោះទេដោយសារតែមានការផាត់មុខយ៉ាងល្អិតល្អន់ពីក្រុមការងារដែលគេឃើញថាអក្សរគុណកញ្ញានៅក្នុងវគ្គនីមួយៗគឺមានការផាត់មុខមើលទៅប្លែកចំណែកការធ្វើសក់ទៀតនោះគឺស្ទើរតែមិនជាន់គ្នាតែម្ដងបាទដូច្នេះសម្រាប់ព័ត៌មានបាទទី2ខ្ញុំបាទសូមបញ្ចប់បាទត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3គឺតកតងទៅនឹងលោកនីរតនាបង្ហាញមុខកូនស្រីដំបងតាមរយៈអេកូបន្ទាប់ពីរៀបការយ៉ាងអធិកអធមធ្វើឲ្យផ្អើលអស់អ្នកគាំទ្រនិងបានដឹកដៃភរិយាដ៏ស្រស់សុភាទៅក្រេបច័ន្ទទឹកឃ្មុំនៅកោះម៉ាល់ឌីវយ៉ាងផ្អែមល្ហែមមកនៅពេលនេះភរិយាដ៏ស្រស់ស្អាតរបស់តារាចម្រៀងសំឡេងស្រទន់លោកនីរតនាបានពពោះកូនដំបងហើយថ្មីថ្មីនេះលោកនីរតនាបានបង្ហាញថាកូនដំបងរបស់ខ្លួននិងភរិយាជាកូនស្រីការបង្ហើបឡើងបែបនេះតាមរយៈការបង្ហោះរូបភាពលើបណ្ដាញទំនាក់ទំនងសង្គមពេលជូនភរិយាទៅពិនិត្យផ្ទៃពោះដោយភ្ជាប់ជាមួយនឹងសារយ៉ាងដូចនេះថា Finally it's a baby girl នៅទីបំផុតគឺជាកូនស្រី Daddy and Mommy រងចាំការមកដល់របស់ព្រះនាងតូចក្នុងពេលឆាប់ៗនេះនៅក្នុងរូបភាពប៉ុន្មានសន្លឹកដែលលោកនីរតនាបានបង្ហោះគឺបង្ហាញយ៉ាងច្បាស់នៅមុខមាត់កូនស្រីពីក្នុងផ្ទៃដែលមានសុខភាពល្អទាំងម្ដាយនិងទាំងកូនមហាជនបានសង្កេតឃើញថាលោកនីរតនាបានមើលថែថ្នាក់ថ្នមភរិយាយ៉ាងយកចិត្តទុកដាក់ជាពិសេសរាល់សកម្មភាពគូស្វាមីភរិយាវ័យក្មេងមួយគូនេះគឺពិតជាផ្អែមល្ហែមតែម្ដង
បើយើងឃើញថាតារាចម្រៀងនៅក្នុងផលិតកម្មហងមាសបើពីររូបគឺលោកនីរតនានិងតារាចម្រៀងអោកសកួងកញ្ញាគឺកំពុងតែមានបកគោដូចគ្នាខណៈពេលដែលលោកនីរតនាក៏កំពុងតែមមាញឹកខ្លាំងនៅក្នុងការមើលថែភរិយាឯអោកសកុនកញ្ញាក៏មិនខុសគ្នាផងដែរក៏កំពុងតែរៀបចំថ្ងៃសម្រាលក៏ប៉ុន្តែមិនទាន់បញ្ជាក់ថាសម្រាលនៅប្រទេសកម្ពុជាឬក៏ក្រៅប្រទេសនោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី4ជាបន្តបាទសូមគោរពនឹងជម្រាបសួរនឹងបន្តមកកាន់ព័ត៌មានទី4នេះគឺតកតងទៅនឹងនីមនីនាតឆ្នៃម៉ូតទេពអប្សរាលំអកេសាផ្កាចោអបអសាទររបាំបុរាណខ្មែរចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកអរូបីគម្រប់ខួប16ឆ្នាំតារាសម្ដែងនីមនីនាតដែលជាតារាសម្ដែងទឹកភ្នែកច្រើនតែគ្រងតំណែងជាតួឯកថ្មីថ្មីនេះបានធ្វើឲ្យមហាជនកោតសរសើរយ៉ាងខ្លាំងខណៈពេលដែលរូបនាងបានច្នៃម៉ូដឈុតសម្លៀកបំពាក់អប្សរាដែលមានឈ្មោះថាទេពអប្សរលំអកេសាផ្កាចកព្រមទាំងមានលំអជាមួយនឹងគ្រឿងប្រដាប់ផ្សេងផ្សេងពីទម្រង់របាំបុរាណខ្មែរដើម្បីជាការអបអរសាទររបាំបុរាណខ្មែរបានចូលជាបេតិកភណ្ឌពិភពលោកអរូបីគម្រប់ខួប16ឆ្នាំការច្នៃម៉ូដឈុតទេពអប្សរនេះត្រូវបានទស្សនិកជនមានការចាប់អារម្មណ៍ខ្លាំងទៅលើស្នាដៃច្នៃលំអឡើងបានយ៉ាងស្រស់ស្អាតខណៈពេលដែលកញ្ញានីមនីនាតគឺធ្លាប់ជាអតីតនាដិការបាំបុរាណចេញពីសាលាភូមិន្ទវិចិត្រសិល្បៈដូច្នេះហើយទើបរូបនាងមានគំនិតច្រើននៅក្នុងការច្នៃម៉ូដនេះបានយ៉ាងល្អបើយោងទៅតាមគណនី Facebook របស់តារាទឹកភ្នែកកញ្ញានីមនីនាតបានលើកឡើងថាអបអរសាទររបាំបុរាណខ្មែរបានចូលជាបេតិកភណ្ឌពិភពលោកអរូបីគម្រប់16ឆ្នាំសូមឲ្យទម្រង់ដ៏សែនល្អផូរផង់មួយនេះស្ថិតថេរជារៀងរហូតអើយអប្សរាគឺជាស្រីទេពអប្សរមានដើមកំណើតពីការកូរសមុទ្រទឹកដោះរវាងពពួកទេវតានិងអសុរៈដែលមានរូបសម្រស់ព្រមទាំងកិត្តិយសដ៏ខ្ពង់ខ្ពស់តំណាងឲ្យស្ត្រីខ្មែរទាំងពួងមិនតែប៉ុណ្ណោះស្រីស្អាតនេះមនីនាតក៏បានបរិយាយយ៉ាងក្បោះក្បាយទៀតថាបព្វបរោះដូនតាខ្មែរលោកបានឆ្លាក់ជាប់នឹងប្រាង្គប្រាសាទអង្គរចំនួនរហូតទៅដល់1737ដែលទេពអប្សរទាំងនោះគ្រងលម្អទៅដោយគ្រឿងតែងព្រះកាយនិងការតុបតែងកេសាផ្សេងផ្សេងគ្នាជាមួយនឹងមកុដក៏ដូចជាផ្កាភ្ញីជាច្រើនមកដល់នឹងពេលបច្ចុប្បន្នអប្សរាទាំងអស់ពោពេញទៅដោយប្រជាប្រិយភាពក្នុងការទស្សនានិងស្វែងយល់យ៉ាងក្រៃលែងអតីតនេតិការបាំបុរាណខ្មែររូបនេះបានបន្តថាដោយឡែកក៏មានទេពអប្សរាខ្មែរខ្លះនៅទីខ្ពស់ឬកាច់ជ្រុងកុនលៀតនៃប្រាសាទអង្គរដែលធ្វើឲ្យអ្នកទស្សនាខ្លះនៅមិនទាន់បានគយគន់ច្រើនពីបងប្រុសបូ5មហាអាតនិងនាងខ្ញុំនីមនីនាតបានប្រមូលមតិគ្នាសាក់លបងបង្កើតថ្មីហើយសូមឧទ្ទិសថ្វាយដល់ទេពអប្សរាពីរដួងដោយប្រសិទ្ធនាមតាមភាសាក្បាច់ថាទេពអប្សរលំអកេសាផ្កាចកដែលមានលំអព្រះកាយជាមួយនឹងគ្រឿងប្រដាប់ពីទម្រង់របាំបុរាណខ្មែរយើងនេះផងដែរគួរបញ្ជាក់ថារបាំបុរាណខ្មែររបាំព្រះរាជទ្រព្យបានដាក់ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកតាមរយៈ
អង្គការ UNESCO នៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2003ដោយគិតរហូតមកទល់នឹងពេលនេះគឺមានរយៈពេល16ឆ្នាំមកហើយដែលរបាំបុរាណខ្មែររបាំព្រះរាជទ្រព្យមានឈ្មោះនៅក្នុងបញ្ជីនិងទទួលស្គាល់ជាសម្បត្តិវប្បធម៌បេតិកភណ្ឌអរូបីពិភពលោកបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណព្រោះការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារា